多呢。 របៀបឆែករោគមើលអតៈសញ្ញាណប័ណ្ណដែលបានថតនឹងបំពេញបែបបទរួចតើតើបោះពុំหายឬនៅបងប្អូនជាទីគោរពរាប់អានរឿងកាន់តែងាយស្រួលនៅពេលដែលបងប្អូនប្រើប្រាស់នៅអេបមួយនេះជាពិសេសដើម្បីឆែកមើលនូវអត្តសញ្ញាណប័ណ្ណរបស់ពុកម៉ែបងប្អូនថាបោះពុំរួចរាល់ហើយឬនៅពពាន់ជាមួយនឹងករណីឆែកមើលអត្តសញ្ញាណប័ណ្ណនេះសេចក្តីច្បាស់លាស់នេះបងប្អូនជាច្រើនតែងតែប្រាថ្នាចង់បានលឿននិងរហ័សជាពិសេសក៏ចង់ដឹង ថាការបំពេញបែបម៉ត់ទៅតាមករណីដែលម न्त्री ធ្វើអត្តសញ្ញាណបានត្រឹមត្រូវឬអត់ស្របពេលដែលបងប្អូនខ្លះមួយរយៈចុងក្រោយនេះតាំងតើធ្វើឲ្យខ្លះខុសឈ្មោះ ខោថ្ងៃខែឆ្នាំកំណត់ឬក៏ខអ្វីផ្សេងៗនោះបងប្អូនអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទរបស់មន្ត្រីធ្វើអត្តសញ្ញាណប័ណ្ណដើម្បីសួរនាំឬក៏បញ្ជាក់អំពីពលរដ្ឋបំថែមជាដាមនោះយ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះរឿងនេះពិតជារឿងសំខាន់មួយផងដែរសម្រាប់បងប្អូនប្រជាពលរដ្ឋដែលលោកបានធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរហើយមានបញ្ហាមិនទាន់ធ្លាក់ឬក៏ធ្វើឲ្យស្រាប់តែ គឺរហូតមកទល់នឹងពេលបច្ចុប្បន្នมันង َيْ ធ្លាក់ជាដើមបងប្អូនអាចឆែកមើលបានទៅតាមកម្មវិធីដែលខ្ញុំបានបានជម្រាបជូនខាងលើនេះផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានសម័យ digital កាន់តែទំនើបអញ្ចឹងការឆែកមើលនៅវត្ថុអអ្វីផ្សេងផ្សេងក៏ដូចជាការឆែកមើលនៅ អ្វីដែលជាករណីបងប្អូនចង់ដឹងការត غي ស្រួលហើយនឹងការតែឆាប់រហ័សនឹងជាពិសេសនោះมันត្រឹមតែប៉ុណ្ណោះទេការតែឆាប់ដឹងថាបងប្អូននឹងអាចធ្វើឲ្យឬនៅពាក់ព័ន្ធជាមួយនឹងជាពិសេសអត្តសញ្ញាណប័ណ្ណរបស់ពុកម៉ែបងប្អូនដែលធ្វើឲ្យมันងាយធ្លាក់នោះជាដើមដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ការតែស្រួលទៅស្រួលទៅហើយសម្រាប់ពួកម៉ែបងប្អូនជាទីគោរពរាប់អានដែលធ្វើអតៈសញ្ញាណអត់បានມັນងាយធ្លាក់ហើយចង់ដឹងអំពីករណីនេះយ៉ាងណាក៏ដោយបងប្អូនត្រូវធ្វើទៅតាមកម្មវិធីយ៉ាងនេះនៅពេលថ្មីៗនេះបងយងទៅតាមអេចអដាម អូដ ாம் ស្នេហ៍ឯកបណ្ឌិតសាយមែងឈៀងលោកបានធ្វើការបង្ហាញរបៀបនៃការឆែកមើលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលបានថតនឹងបានបំពេញបែបបត់រួចរាល់ថាតើបានបោះពុំហើយឬនៅដោយប្រើប្រាស់វិធីសាស្ត្រទៅតាមប្រព័ន្ធ Digital នៅក្នុងនោះផងដែរដែលមានកម្មវិធីដូចជាទីមួយសមីខ្លួនត្រូវបានយកបង្កាន់ដៃព័ត៌មាននៅ នៅសាកសួរនៅកន្លែងដែលបានថតនឹងបំពេញបែបប័ណ្ណក្រោយរយៈពេល30ទៅ45ថ្ងៃនៅក្នុងថ្ងៃធ្វើការងារនៅក្នុងទី2ចូលទៅលើគេហទំព័រ www.gdi.gov.kh និងមិនត្រឹមតែបណ្ណឬក៏ជ្រើសរើសយកប៊ូតុងព័ត៌មានអត្តសញ្ញាណប័ណ្ណរួចវាយលេខបង្កាន់ដៃដែលទទួលពាក្យចូល ហើយនោះពលរដ្ឋលម្អិតអត្តសញ្ញាណប័ណ្ណនឹងបានដំណើរការឬក៏បោះពំមហើយនឹងបង្ហាញយ៉ាងណាព្រមទាំងមានលេខរបស់មន្ត្រីទទួលបន្ទុកដើម្បីតំណែងសាកសួរពលរដ្ឋបំแทមទី3គឺទាញយកកម្មវិធី GDI E-service ពីទូរស័ព្ទតាមប្រព័ន្ធ Android ឬក៏ iOS រួចកចុចប៊ូតុងទៅតាម បាននៃពាក្យស្នើសុំហើយវាយកលេខបង្កាន់ដៃចូលនោះគឺព័ត៌មានអំពីអត្តសញ្ញាណប័ណ្ណបានដំណើរការឬក៏បោះពុំហើយឬក៏មានបញ្ហាយ៉ាងណាព្រមទាំងមានលេខរបស់ ಮಂತ್ರಿ ទទួលបន្ទុកដើម្បីទំនាក់តំណងសាក់សួរបន្ថែមផងដែរទី4ទំនាក់តំណងមក ಮಂತ್ರಿ ប្រចាំការសេវាកម្មអត្តសញ្ញាណកម្មនិងប្រតិកម្មរហ័សរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រ នៅក្នុងម៉ោងធ្វើការដោយឥតគិតថ្លៃនិងសេវាកម្មទូរសាពគ្រប់ប្រព័ន្ធតាមរយៈលេខទំនិញតំណងគឺ0ឬក1271ឬក017 898និង915ជាដើមដោយចំណុចពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like